រាបសួរប្រិយមិត្តជាទីមេត្រីនៅក្នុងកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះខ្ញុំនាងនារីនៃទូរទស្សន៍ប្រិយនគរនិងវិទ្យុសំឡេងកម្ពុជាក្រោម VOKK សូមស្វាគមន៍ប្រិយមិត្តពីសហរដ្ឋអាមេរិកមេតិកាព័ត៌មានសំខាន់សំខាន់សម្រាប់ពិធីផ្សាយនៅថ្ងៃអាទិត្យ6រោចខែចេសឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី23ខែមិថុនាគ្រិស្តសករាជ2019នេះរួមមានពលរដ្ឋខ្មែរក្រោមនៅខេត្តព្រះត្រពាំងទាមទារឲ្យសងសំណងថ្លៃដីគេដែលអាជ្ញាធរយួនបានរឹបយកទៅជីកព្រែកខ្មែរក្រោមនៅជុំវិញពិភពលោករំលឹកខួប70ឆ្នាំកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនសហព័ន្ធខ្មែរកម្ពុជាក្រោមធ្វើរបាយការណ៍ទៅក្រសួងការបរទេសអូស្ត្រាលីអំពីការរំលោភសិទ្ធិមនុស្សរបស់វៀតណាមលើខ្មែរក្រោមបទសម្ភាសលោកប្រាក់សេរីវុឌ្ឍជាប្រធាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីលទ្ធផលនៃសន្និសីទអន្តរជាតិនៅទីក្រុងឡាអេស្ដីពីសិទ្ធិសម្រាប់ទស្សនាខ្លួនដោយខ្លួនឯងរបស់ខ្មែរក្រោមលំដាប់តទៅនេះសូមលោកអ្នកទស្សនាកម្មវិធីផ្សាយពុស្ដាពលរដ្ឋខ្មែរក្រោមនៅទីរួមខេត្តព្រះត្រពាំងបានទាមទារឲ្យអាជ្ញាធរយួនសងសំណងថ្លៃដីស្រែចម្ការរបស់ខ្លួនដែលពួកគាត់ចាត់ទុកថាអាជ្ញាធរយួនបានរឹបយកទៅធ្វើជាព្រែកសាធារណៈកាលពីឆ្នាំ1984ការទាមទារនេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរយួននាពេលបច្ចុប្បន្នបានលុបព្រែកនេះហើយពុះជាលោលក់ដើម្បីយកលុយអាជ្ញាធរយួនបានឆ្លើយតបថាខ្លួននឹងមិនពិនិត្យឡើងវិញនៅសំណើរបស់ម្ចាស់ដីទេយោងតាមលិខិតស្នើលើកទី3របស់លោកយាយសើងធីព្រឹកអាយុ78ឆ្នាំនៅភូមិមេគីងឃុំខ្វៀងហាស្រុកកំពង់ធំដែលយួនហៅថាស្រុកចៅថាញ់ខេត្តព្រះត្រពាំងបច្ចុប្បន្នសជាសង្កាត់ទី9ទីក្រុងព្រះត្រពាំងបានផ្ញើទៅអាជ្ញាធរយួនឲ្យសងសំណងថ្លៃដីនោះបានរៀបរាប់ថាអាជ្ញាធរយួនបានរឹបយកដីរបស់គាត់ប្រមាណ2200ម៉ែត្រការ៉េទៅធ្វើជាព្រែកសាធារណៈលិខិតរបស់លោកយាយសឹងទីព្រឹកបានបញ្ជាក់ថាគាត់ឈឺចាប់យ៉ាងខ្លាំងដោយបានឃើញអាជ្ញាធរយួននាពេលបច្ចុប្បន្នបានលុបព្រែកនេះហើយពុះដីជាលោលក់តែមិនបានសងសំណងថ្លៃដីឲ្យគាត់ឡើយអាជ្ញាធរយួនខេត្តព្រះត្រពាំងបានឆ្លើយតបថាគេនឹងមិនពិនិត្យឡើងវិញនៅសំណើរបស់ម្ចាស់ដីទេយោងតាមលិខិតរបស់គណៈកម្មការប្រជាជនទីក្រុងព្រះត្រពាំងរបស់រដ្ឋាភិបាលកុម្មុយនីសវៀតណាមចុះថ្ងៃទី7ខែមិថុនាឆ្នាំ2019ឆ្លើយតបទៅនឹងលោកយាយសឿងធីព្រឹកថាអាជ្ញាធរយួនពិតជាបានរឹបយកដីស្រែប្រមាណ2200ម៉ែត្រការ៉េរបស់លោកយាយសឿងធីព្រឹកមែនដើម្បីជីកព្រែកសាធារណៈកាលពីឆ្នាំ1984លិខិតឆ្លើយតបនេះដដែលបានបញ្ជាក់ថាក្រៅពីបានយកដីរបស់លោកយាយសឿងធីព្រឹកអាជ្ញាធរយួនក៏បានរឹបយកដីរបស់ពលរដ្ឋខ្មែរក្រោមប្រមាណ55គ្រួសារផ្សេងទៀតដែលសរុបផ្ទៃដីប្រមាណជាង48,000ម៉ែត្រការ៉េអាជ្ញាធរយួនបានបញ្ជាក់នៅក្នុងលិខិតដដែលថាគេនឹងមិនសងសំណងថ្លៃដីធ្លីទៅលោកយាយសឿងធីព្រឹកទេដោយសំអាងលើច្បាប់ដីធ្លីឆ្នាំ2003របស់រដ្ឋាភិបាលវៀតណាមបានចែងថារដ្ឋមានសិទ្ធិដកហូតដីធ្លីពីប្រជាជនដើម្បីយកទៅធ្វើជាសម្បត្តិសាធារណៈនិងរដ្ឋមានសិទ្ធិលុបព្រែកដើម្បីអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមបានដោយមិនខុសច្បាប់អ្វីឡើយ
ប្រតិភូនៃសហព័ន្ធខ្មែរកម្ពុជាក្រៅមួយក្រុមនៅប្រទេសអូស្ត្រាលីបានចូលរួមប្រជុំនៅក្នុងក្រសួងការបរទេសអូស្ត្រាលីដើម្បីធ្វើរបាយការណ៍អំពីការរំលោភសិទ្ធិមនុស្សរបស់រដ្ឋាភិបាលវៀតណាមលើពលរដ្ឋខ្មែរនៅដែនដីកម្ពុជាក្រៅកិច្ចប្រជុំនេះធ្វើឡើងខណៈដែលក្រសួងការបរទេសនិងពាណិជ្ជកម្មនៃប្រទេសអូស្ត្រាលី Department of Foreign Affairs and Trade បានធ្វើកិច្ចសន្និធិសិទ្ធិមនុស្សរវាងអូស្ត្រាលីនិងវៀតណាមនៅក្នុងទីក្រុងកង់វេរ៉ានៅថ្ងៃប្រហ័សទី20ខែមិថុនាសប្តាហ៍នេះប្រតិភូនៃសហព័ន្ធខ្មែរកម្ពុជាក្រៅបានចូលរួមប្រជុំនៅក្នុងកិច្ចប្រជុំនេះរួមមានបណ្ឌិត Joshua Cooper ជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រៅលោក Lim Kim Ben លោក Yang Bonat ព្រះដេជប្រគុណចៅសៀបព្រះដេជប្រគុណពូសាវឿងនិងលីថាត់តឹងលោកលីថាត់តឹងជាប្រធានសាខានៃសហព័ន្ធខ្មែរកម្ពុជាក្រៅប្រចាំទីក្រុងស៊ីដនីនៃប្រទេសអូស្ត្រាលីបានប្រាប់វិទ្យុសម្លេងកម្ពុជាក្រៅថាសហព័ន្ធខ្មែរកម្ពុជាក្រៅបានជម្រាបដល់រដ្ឋាភិបាលអូស្ត្រាលីឲ្យជ្រាបអំពីបញ្ហាដែលរដ្ឋាភិបាលវៀតណាមបានរំលោភសិទ្ធិលើពលរដ្ឋខ្មែរក្រៅនិងស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីជាម្ចាស់ជំនួយនិងធ្វើជំនួយនៅក្នុងប្រទេសវៀតណាមត្រូវគិតដល់បញ្ហាសិទ្ធិមនុស្សជាចម្បងជាលោកកាលនេះដែរខ្ញុំបាទចង់ជម្រាបទៅបងប្អូនខ្មែរយើងទាំងអស់ក៏ដូចជាខ្មែរក្រមជាពិសេសនឹងខ្មែរក្រមគួរតែយល់ថាយើងនៅប្រទេសអូស្ត្រាលីនេះក៏ដូចជាបងប្អូនយើងនៅក្រៅប្រទេសទាំងអស់ហ្នឹងតែងតែលើកឡើងរឿងរ៉ាវខ្មែរក្រមជាច្រើនដើម្បីបញ្ជូនឲ្យរដ្ឋាភិបាលអូស្ត្រាលីហ្នឹងឲ្យគេដឹងដោយសារគេជាអ្នកជំនួយនៅវៀតណាមហ្នឹងគេទៅធ្វើជំនួយជាមួយនឹងវៀតណាមហ្នឹងគេតែងតែលើកឡើងអំពីសិទ្ធិមនុស្សជាផ្លូវការគេលើកឡើងសិទ្ធិមនុស្សចម្បងហើយយើងមានការគៀបសង្កត់ពីរដ្ឋាភិបាលវៀតណាមនឹងទៅលើបងប្អូនខ្មែរក្រមយើងជាប្រចាំដូច្នេះហើយយើងតែងតែយកនៅព័ត៌មានទាំងឡាយដែលបានមកពីបងប្អូនយើងដែលទទួលរងគ្រោះនៅកម្ពុជាក្រមនឹងដើម្បីចែកជូនឲ្យអង្គការក្រៅរដ្ឋាភិបាលអូស្ត្រាលីដែលធ្លាប់តែទៅធ្វើជំនួយក៏ដូចជានាំជំនួយទាំងឡាយដែលពីអូស្ត្រាលីទៅជួយដល់វៀតណាមហ្នឹងឲ្យគេដឹងថាតើយើងមានកង្វល់អ្វីខ្លះសម្រាប់ឲ្យរដ្ឋាភិបាលអូស្ត្រាលីនឹងជួយដោះបន្ទុកដល់ជនជាតិខ្មែរក្រមដែលកំពុងរស់នៅក្រមអាណានិគមរបស់វៀតណាមនោះបាទយើងបានលើកឡើងនៅពីចំណុចទី1យើងលើកឡើងពីសិទ្ធិមនុស្សរបស់កម្ពុជាក្រមហើយចំណុចទី2ទៀតយើងលើកឡើងពីសិទ្ធិរក្សានៅពុទ្ធសាសនាប្រពៃណីទំនៀមទម្លាប់របស់ខ្មែរក្រមយើងបាទលោកក៏មាននឹងក្រុមការងារក៏មានស្នើអ្វីខ្លះដល់ការខាងអង្គប្រជុំនេះដែរបាទបាទអង្គប្រជុំយើងនេះយើងខ្មែរក្រមចំណែកខ្មែរក្រមយើងនេះយើងបានចូលរួមថ្ងៃនេះទី1យើងស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីនឹងជួយជំរុញឲ្យរដ្ឋាភិបាលវៀតណាមនឹងឲ្យដោះលែងប្រសងជាបន្តក្នុងការងារចាប់លោកសឹកនឹងនិយាយពីការបើកសាលារៀននឹងជាភាសាអូស្ត្រាលីនេះគេបានយកចំនួនទៅចំនួន 2.3 លានដុល្លារជារៀងរាល់ឆ្នាំដើម្បីជួយខាងផ្នែកមនុស្សធម៌និងអប់រំដូច្នេះខ្មែរក្រមយើងគ្មានទទួលបាននៅថវិកាទាំងនោះទេហើយមិនត្រឹមតែបំណោះសោតគេតែមថែមទាំងយើងស្នើសុំឲ្យបើកសាលារៀននៅតាមវត្តអារាមរបស់ខ្មែរយើងតែងតែបានរឹតត្បិតពីរដ្ឋាភិបាលវៀតណាមនឹងក៏ដូចជាចាប់
បើប្រសងផ្សឹកហើយដាក់គុកទៀតផងហើយមានប្រជាជនខ្មែរក្រមមួយចំនួនហ្នឹងចូលរួមក្នុងព្រឹត្តិការណ៍នោះក៏ត្រូវបានចាប់ដាក់គុកផងដែរដូច្នេះយើងលើកឡើងនៅបញ្ហានេះជាចម្បងដើម្បីឲ្យរដ្ឋាភិបាលក៏ដូចជាអង្គការក្រៅរដ្ឋាភិបាលប្រទេសអូស្ត្រាលីហ្នឹងគេយកចងល់របស់យើងទាំងឡាយកង្វល់របស់យើងទាំងឡាយហ្នឹងទៅឲ្យរដ្ឋាភិបាលវៀតណាមហ្នឹងជួយដោះស្រាយបញ្ហាហ្នឹងបាទសហព័ន្ធខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនិងមានសាខានៅជុំវិញពិភពលោកតែងតែធ្វើរបាយការណ៍អំពីបញ្ហាសិទ្ធិមនុស្សនៅលើដែនដីកម្ពុជាក្រោមទៅរដ្ឋាភិបាលនានាក្នុងនោះមានសហរដ្ឋអាមេរិកជាដើមដើម្បីគៀបសង្កត់ទៅរដ្ឋាភិបាលវៀតណាមឲ្យគោរពសិទ្ធិខ្មែរក្រោមជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រោមហេតុនេះទើបនៅថ្ងៃទី21ខែមិថុនាឆ្នាំ2019ចុងសប្តាហ៍នេះគណៈកម្មការសហរដ្ឋអាមេរិកទទួលបន្ទុកខាងសេរីភាពសាសនាអន្តរជាតិ United States Commission on International Religious Freedom បានចេញផ្សាយនៅសៀវភៅរបាយការណ៍ឆ្នាំ2018ស្តីពីស្ថានភាពសេរីភាពសាសនានៅក្នុងពិភពលោកក្នុងនោះមានករណីខ្មែរក្រោមផងដែរនៅក្នុងរបាយការណ៍កម្រាស់7ទំព័រផ្ដោតលើសេរីភាពសាសនានៅក្នុងប្រទេសវៀតណាមសិភៅនេះក៏បានរាយការណ៍ករណីព្រះដេចព្រះគុណថាច់ធឿននិងលីវនីជាព្រះសង្ឃខ្មែរក្រោមដែលត្រូវអាជ្ញាធរវៀតណាមចាប់សឹកនិងដាក់គុកពី4ទៅ6ឆ្នាំចាប់តាំងពីឆ្នាំ2003ផងដែរនៅដើមខែមិថុនាឆ្នាំ2019នេះសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោម KKF និងពលរដ្ឋខ្មែរក្រោមនៅជុំវិញពិភពលោកបានរួបរวมគ្នាប្រារព្ធពិធីខួប70ឆ្នាំថ្ងៃកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួន4មិថុនាឆ្នាំ1949 4មិថុនា2019នៅតាមប្រទេសមួយចំនួនដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានផ្ទេរដែនដីកម្ពុជាក្រោមឬកូសាំងស៊ីនជាអតីតទឹកដីរបស់ប្រទេសកម្ពុជាឲ្យទៅវៀតណាមបន្តធ្វើអាណានិគមលើពលរដ្ឋខ្មែរក្រោមពិធីនេះបានប្រារព្ធនៅតាមរដ្ឋនានាក្នុងទឹកដីសហរដ្ឋអាមេរិកមានរដ្ឋ Washington State និងរដ្ឋ California ប្រទេសអូស្ត្រាលីហូឡង់កូរ៉េខាងត្បូងថៃនិងកម្ពុជាអ្នកចូលរួមបានរួមគ្នាថ្លែងអំពីប្រវត្តិនៃការបាត់បង់ទឹកដីកម្ពុជាក្រោមតយួនការធ្វើទុកបុកម្នេញរបស់រដ្ឋការអាណានិគមយួនលើពលរដ្ឋខ្មែរក្រោមនិងនិមន្តព្រះសង្ឃដាបាំងស្គូលអូទិសកុសលដល់វីរៈជនដែលពួកគេចាត់ទុកថាបានបូជាជីវិតដើម្បីបុព្វហេតុជាតិនិងសាសនាជាដើមនៅក្នុងខួប70ឆ្នាំនេះដែរសហព័ន្ធខ្មែរកម្ពុជាក្រោមក៏បានធ្វើសន្និសីទអន្តរជាតិនៅក្នុងវិមានសន្តិភាពនាទីក្រុងឡាអេនៃប្រទេសហូឡង់ក្រោមប្រធានបទសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងរបស់ខ្មែរក្រោមដើម្បីសិក្សាអំពីច្បាប់អន្តរជាតិនានាស្តីអំពីសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងធ្វើជាមេគារបស់ខ្លួនក្នុងការតស៊ូមតិលើឆាកអន្តរជាតិកាលពីថ្ងៃទី4មិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងឈ្មោះ Vincent Olivier បានប្រកាសច្បាប់លេខ49733កាត់ដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមមានទំហំ67,700គីឡូម៉ែត្រការ៉េឲ្យទៅជារដ្ឋចំណុះវៀតណាម
ចាប់តាំងពីពេលនោះមកពលរដ្ឋខ្មែរក្រោមរាប់លានអ្នកជាម្ចាស់ស្រុកនៃដែនដីកម្ពុជាក្រោមបានបន្តរស់នៅក្រោមនឹមអាណានិគមយួនរហូតមកដល់សព្វថ្ងៃបច្ចុប្បន្នពលរដ្ឋខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមមិនមានសិទ្ធិប្ររពខួបទិវា4មិថុនានេះទេកាលពីខែមេសាឆ្នាំ2019នេះក្រុមយុវជនមួយចំនួននៅខេត្តព្រះត្រពាំងបានពាក់អាវយឺតដែលមានសញ្ញា70ឆ្នាំកម្ពុជាក្រោមនៅក្រោមនឹមអាណានិគមយួនត្រូវអាជ្ញាធរយួនហៅទៅសួរចម្លើយជាបន្តបន្ទាប់នៅថ្ងៃទី1ខែមិថុនាឆ្នាំ2019នេះសហព័ន្ធខ្មែរកម្ពុជាក្រោមបានសហការជាមួយនឹងអង្គការចំនួន2គឺអង្គការប្រជាជាតិនិងប្រជាជនគ្មានតំណែង UNPO និងវិទ្យាស្ថានហាវ៉ៃដើម្បីសិទ្ធិមនុស្សរៀបចំសន្និសីទអន្តរជាតិក្រោមប្រធានបទសិទ្ធិសម្រាប់ភាសាខ្លួនដោយខ្លួនឯងរបស់ខ្មែរក្រោមដើម្បីរំលឹកដល់ខួប70ឆ្នាំថ្ងៃដែលអាណានិគមនិយមបារាំងបានផ្ទេរដែនដីកូសាំងស៊ីនឬកម្ពុជាក្រោមឲ្យយួនបន្តធ្វើអាណានិគមលើជនជាតិដើមខ្មែរក្រោមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949សន្និសីទនេះធ្វើនៅក្នុងវិមានសន្តិភាពនាទីក្រុងឡាអេនៃប្រទេសហូឡង់ដោយមានមេដឹកនាំសមាជិកនិងអ្នកគាំទ្រសហព័ន្ធខ្មែរកម្ពុជាក្រោមនៅជុំវិញពិភពលោកក្នុងនោះរួមមានប្រទេសហូឡង់បារាំងអ៊ីតាលីបែលហ្ស៊ិកសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីនិងព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញទៅប្រជុំដើម្បីស្ដាប់នៅក្វៀលខ្មិនជាតិនិងអន្តរជាតិបកស្រាយអំពីច្បាប់អន្តរជាតិនានាដែលពាក់ព័ន្ធនឹងសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងរបស់ប្រជាជាតិខ្មែរក្រោមតើសន្និសីទនេះបានទទួលលទ្ធផលយ៉ាងណាខ្លះលោកថាច់វឿងនៃទូរទស្សន៍ប្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោមបានធ្វើបទសម្ភាសន៍លោកប្រាក់សេរីវុឌ្ឍអំពីរឿងនេះដែលមានខ្លឹមសារទាំងស្រុងដូចតទៅបាទសូមជម្រាបសួរប្រាក់សេរីវុឌ្ឍបាទរីករាយណាស់ដែលបានជួបលោកហើយខ្ញុំក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលលោកបានអនុញ្ញាតឲ្យយើងខ្ញុំជាទូរទស្សន៍ប្រៃនគរនិងវិទ្យុសំឡេងកម្ពុជាក្រោម VOKK បានសម្ភាសន៍លោកអំពីសកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមបាទនៅថ្ងៃសៅរ៍ទី1ខែមិថុនាកន្លងទៅនេះគឺសហព័ន្ធខ្មែរកម្ពុជាក្រោមរួមជាមួយនឹងអង្គការ UNPO និងវិទ្យាស្ថានសិទ្ធិមនុស្សរដ្ឋហាវ៉ៃបានរៀបចំធ្វើសន្និសីទមួយនៅទីក្រុងឡាអេនៃប្រទេសហូឡង់នៅក្នុងវិមានសន្តិភាពបាទតើលទ្ធផលនៃសន្និសីទនេះបានទទួលលទ្ធផលយ៉ាងណាដែរបាទបាទយើងបានទទួលលទ្ធផលច្រើនបាទព្រោះមានការចាប់អារម្មណ៍ពីភ្ញៀវជាតិនិងអន្តរជាតិដែលគេមកចូលរួមប្រជុំនោះហើយចំណែកខាងជាតិគឺថាមានទាំងខ្មែរក្រោមនិងជនរួមជាតិខ្មែរនៃអ្នកស្នាជាតិនោះគេមកស្ដាប់ច្រើនបាទចំនួនគេកំណត់ឲ្យត្រឹមតែ200អ្នកទេប៉ុន្តែអ្នកដែលអ្នកខ្លះមិនបានចុះឈ្មោះឲ្យមកហោះអាថ្ងៃគេកំណត់មានលើសទៅទៀតហើយអត់បានចូលចេះខ្ញុំចង់ធ្វើឱកាសនេះសូមមេត្តាអធិស្ឋានអភ័យទោសចំពោះបងប្អូនដែលមិនបានចូលដោយសារវាគ្រប់ចំនួនព្រោះគឺសត្វតែមានបញ្ជីគឺឆែកប៉ាសពតឆែកអត្តសញ្ញាណបានបាទมันអាចចិត្តដើរចូលបានអញ្ចឹងឯងខ្ញុំស្ដាយដែរព្រោះតែធ្វើម៉េចវានឹងកន្លែងអន្តរជាតិនឹងគេកំណត់ត្រឹមត្រូវ
ឈ្មោះទៅចុកមុនបាទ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 អឺតើវាគមិនកិត្តិយសអញ្ជើញមកពីប្រទេសណាខ្លះហើយមានចំនួនប៉ុន្មានអ្នកណាបាទដែលចូលរួមនៅក្នុងសន្និសីទដែលប្រធានបទនេះគឺសិទ្ធិសម្រាប់វាសនាខ្លួននៅខ្លួនឯងរបស់សាសរបស់ខ្មែរកម្ពុជាក្រមបាទមានចំនួន12អ្នកបាទទី1ខាងខ្មែរសហព័ន្ធខ្មែរកម្ពុជាក្រមយើងមានលោកថាច់មានតែជាអធិបតីរបស់សហព័ន្ធខ្មែរកម្ពុជាក្រមបាទទី2ខ្ញុំបាទប្រាក់សេរីវុឌ្ឍដែលជាប្រធានប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមទី3អ្នកស្រីគៀងសុធីតែជាគណៈកម្មការនយោបាយរបស់សហព័ន្ធខ្មែរកម្ពុជាក្រមទទួលបន្ទុកខាងផ្នែកយុវជនយុវនារីហើយទី4លោកអាយ៉ដំសឹងសបែដែលជាអតីតសមាជិកសភាធម្មនុញ្ញនៃព្រះរាជាកម្ពុជាហើយត្រូវជាកូនរបស់សម្តេចបវរសេដ្ឋាសឹងសានហើយជាអបជាសាច់ញាតិរបស់វរៈបរោះខ្មែរយើងដែលអ្នកទាំងអស់គ្នាធ្លាប់ស្គាល់គឺលោកអុកញ៉ាសឹងគុយបាទក៏បានមកជើញជាវាគ្មិនហើយចំណែកខាងផ្នែកបរទេសយើងមានទី1គឺថាលោកលោកបណ្ឌិតចោះចោះគូប៊ើបាទហើយជានាយកនៃវិទ្យាស្ថានរដ្ឋអាវ៉ៃខាងផ្នែកសិទ្ធិមនុស្សបាទជាមិត្តភក្តិដ៏ជិតដិតរបស់យើងហើយទី2គឺលោកឈូហ្គូឡាំងប៊ើដែលជានិស្សិតនៅមហាវិទ្យាល័យនៃប្រទេសស្វីដិនតែភាសាបារាំងថាស្វីតហ្នឹងគេបានទៅធ្វើនិក្ខេបបទសម្រាប់អនុបណ្ឌិតសញ្ញាបត្រអនុបណ្ឌិតហ្នឹងបាទហើយគេសរសេរនិក្ខេបបទនេះស្ដីពីបញ្ហាសិទ្ធិសេរីភាពនិងផ្នែកសាសនារបស់ប្រជាពលរដ្ឋខ្មែរក្រោមនៅទឹកដីកម្ពុជាក្រោមគឺគាត់បានទៅដេករស់នៅកម្ពុជាក្រោមសរសេរនិក្ខេបបទហ្នឹងបានយកមកហើយដឹងរឿងយើងច្បាស់គាត់នឹងក៏ត្រូវធ្វើជាវាគ្មិនដែរហើយបន្ទាប់ទៀតគឺលោកបណ្ឌិត Dominic Nadi ដែលជាអ្នកឯកទេសខាងផ្នែកកិច្ចការប្រទេសចិនដីគោកប្រទេសឥណ្ឌូនេស៊ីនិងប្រទេសវៀតណាមគាត់ជាអ្នកវិភាគនយោបាយខាងផ្នែកប្រទេសទាំង3ហ្នឹងហើយគាត់ធ្វើការនៅគណៈកម្មការនៃសហរដ្ឋអាមេរិកទទួលបន្ទុកខាងផ្នែកកិច្ចសាសនាអន្តរជាតិដែលជាភាសាអង់គ្លេសថា United States Commission on International Religious Freedom គាត់ក៏ជាវាគ្មិនដែរហើយបន្តមកទៀតវាគ្មិនប្រមាណអ្នកទៀតហ្នឹងគឺលោកពូបេនីវិនដាលោកបេនីវិនដាហ្នឹងគឺជាប្រធាននៃចលនាតស៊ូរំដោះជាតិរបស់ជនជាតិវ៉ៃស្ប៉ាពូប៉ាពូខាងលិចដែលជាជនជាតិដើមមួយរស់នៅក្នុងកោះមួយនៅប្រទេសឥណ្ឌូនេស៊ីហើយកំពុងរងទុក្ខវេទនាហើយទាមទារឯករាជ្យពីប្រទេសឥណ្ឌូនេស៊ីល្បីល្បាញប៉ាពូលោកដែរមកនឹងអង្គការសហជាតិហើយអ្នកបន្ទាប់ទៀតគឺអ្នកស្រីអេលីសាន់ដាផលូស៊ីគាត់នឹងជាប្រធានសមាជិកតំណាងរាស្ត្ររបស់រដ្ឋសភានៃចលនាតំបន់ស្វយ័តគេថាកាតាឡង់ដែលផ្អើលប្រមាណក្នុងរយៈពេលថ្មីថ្មីដែរហ្នឹងទាមទារឯករាជ្យពីប្រទេសអេស្ប៉ាញបាទកាតាឡង់ហ្នឹងអង់គ្លេសថាកាតាឡីនហើយចុងក្រោយគឺលោកស្រីអាទីយ៉ាហ្គាមរីគាត់ជាអ្នកប្រធាន
នៅផ្នែកតំណាងរាស្ត្ររបស់ចលនាប្រធាននៃសហព័ន្ធក្នុងចលនាតស៊ូរំដោះជាតិរបស់ជនជាតិអាស៊ីរៀនបាទអាស៊ីរៀនហ្នឹងគឺនៅក្នុងប្រទេសសេរីនៅចន្លោះប្រទេសនៅក្នុងអ៊ីរ៉ាក់ដែរខាងជើងប្រទេសអ៊ីរ៉ាក់ក្បែរប្រទេសទូគីហើយប្រទេសសេរីហើយអ៊ីរ៉ង់បាទហើយពួកគេហ្នឹងជាជនជាតិដើមនេះមានអាយុ3000 4000ឆ្នាំហើយកាន់សាសនាគ្រីស្ទៀននៅក្នុងពិភពអារ៉ាប់និងកាន់សាសនាមូស្លីមត្រូវគេធ្វើបាបនឹងប្រហែលតមកទេបាទហើយគេហ្នឹងគាត់ជាសញ្ជាតិជនជាតិហូឡង់ដែលភៀសខ្លួនមកហ្នឹងហើយធ្វើចលនាតស៊ូហ្នឹងយើងបានទទួលការពិសោធន៍ពីអ្នកចលនាតស៊ូមួយមួយហ្នឹងមកនិយាយគេលឿនគេរៀនសូត្រពីយើងយើងរៀនសូត្រពីគេបាទបាទតាមដែលលោកបានខ្ញុំភ្លេចមួយទៀតលោក Ralph Bunche បាទគាត់នឹងជាអគ្គលេខាធិការនៃអង្គការតំណាងឲ្យអ្នកមានសញ្ជាតិប៉ុន្តែអត់មានប្រទេសបាទជាភាសាអង់គ្លេសគាត់នឹងជា General Secretary របស់ Unrepresented Nation and People Organization ឬហៅថា UNPO ដែលសហព័ន្ធនេះក៏ជាសមាជិករបស់អង្គការ UNPO ដែរគាត់នឹងជាអគ្គលេខាធិការគាត់ក៏ជាវាគ្មិនមុនដែរគាត់មានសញ្ញាបត្រជាផ្នែកមេធាវីខាងអន្តរជាតិច្បាប់អន្តរជាតិហើយមកជឿជីវិតខ្មិនដែរបាទបាទតាមដែលលោកបានរៀបរាប់មុខនេះគឺមានវាខ្មិនកិត្តិយសជាច្រើនដែលតំណាងដូចជា West Papo ហើយនឹងIsrian ជាដើមអញ្ជើញមកចូលរួមធ្វើសេចក្តីថ្លែងការណ៍តើវាខ្មិនម្នាក់ម្នាក់នោះធ្វើសេចក្តីថ្លែងការណ៍ផ្ដោតសំខាន់ទៅលើបញ្ហាអ្វីខ្លះដែរបាទបាទទី1អ្នកដែលតំណាងខាង West Papu ហ្នឹងបាទចលនាតស៊ូរំដោះជាតិ West Papu ហ្នឹង West Papu ហ្នឹងជនជាតិគេមានចំនួនមិនដល់1លានអ្នកផងបាទបាទនៅក្នុងប្រទេសឥណ្ឌូនេស៊ីជាខេត្តមួយរបស់ប្រទេសឥណ្ឌូនេស៊ីបាទមានដឹងហើយថាឥណ្ឌូនេស៊ីជាប្រទេសមួយយ៉ាងធំបាទពលរដ្ឋរបស់ឥណ្ឌូនេស៊ីមានចំនួនទាំងអស់267លានអ្នកបាទជាងហើយជនជាតិ West Papu ដែលជាជនជាតិដើមដោយខ្មែរក្រៅមានដែរហ្នឹងនៅកោះវ៉េសប៉ាពូហ្នឹងមានគ្នាថា877,437អ្នកនេះយ៉ាងតិចហើយផ្អើលពេញពិភពលោកកាលពីដើមឆ្នាំ2019ទេដោយសារគេចុះហត្ថលេខាទាមទារសូមឲ្យមានគេហៅថាការសម្ដែងមតិគេថា National Referendum ហ្នឹងបាទពួកនឹងគេសុំគេហៅថា petition ដើរប្រមូលហើយទៅសុំសញ្ញាហ្នឹងអ្នកដែលជួយគេហ្នឹងគឺចលនាគណៈបកនយោបាយមួយនៅប្រទេសម៉ាឡេស៊ីបាទពីឥណ្ឌូនេស៊ីជាប់ក្នុងប្រទេសម៉ាឡេស៊ីហ្នឹងបាទគណៈបក Socialist Party មួយរបស់ប្រទេសម៉ាឡេស៊ីហ្នឹងគេអាណិតពួកវេស្ប៉ាពូហ្នឹងបាទគេចេញមុខជួយដើរប្រមូលចុះហត្ថលេខាហ្នឹងហើយហត្ថលេខាហ្នឹងបានជាង2លានអ្នកបាទនៅជុំវិញពិភពលោកហ្នឹងបាទប៉ុណ្្នឹងយកទៅឲ្យអង្គការសហជាតិនៅទីក្រុងញូវយ៉កបាទហើយចឹងទៅទៀមទាសូមឲ្យអង្គការសហជាតិនោះដោះស្រាយសូមឲ្យមានការគេថាធ្វើប្រជាមតិនោះណាបាទហើយពួកឥណ្ឌូនេស៊ីក៏កាប់សម្លាប់នេះច្រើនដែរបាទហើយគាត់ណាស់ទៅសូមចុះហត្ថលេខាងាប់ជាង1000អ្នកបាទឥណ្ឌូនេស៊ីរួចសម្លាប់ទៅបាទតែចឹងគេថាពិបាកដែរព្រោះតែគេតស៊ូឡើងពិភពលោកឡើងវិញអាហ្នឹងខាងវេស្ប៉ាពូបាទបាទហើយមេគេហ្នឹងគេចាប់ដាក់គុកនៅឥណ្ឌូនេស៊ីកងទ័ពឥណ្ឌូនេស៊ីចាប់ដាក់គុកប
ចេញពីគុកមករត់ភៀសខ្លួនសុំសិទ្ធិចរកោននយោបាយនៅប្រទេសអង់គ្លេសហើយនៅអង់គ្លេសរៀបចំចលនាតស៊ូនឹងសុំតវ៉ាទៅតាមច្បាប់អន្តរជាតិនឹងបាទខ្ញុំជុំវិញពិភពលោកនឹងនឹងទី1ហើយទី2គឺខាងអាស៊ីរៀនបាទចលនាតស៊ូរបស់អាស៊ីរៀននឹងនៅក្នុងប្រទេសចលោះសេរីនិងអ៊ីរ៉ាក់និងអ៊ីរ៉ង់ពួកនឹងគេធ្វើបាបពីតគ្នានឹងជនជាតិនឹងមិនមែនពូជសហរ៉ាប់ទេបាទនៅអ៊ីរ៉ាក់ភាគច្រើនជាជនជាតិអារ៉ាប់ប៉ុន្តែក៏មកពួកអារ៉ាប់នឹងមានជនជាតិមួយទៀតគេហៅពួកខឺតបាទបាទបាទ Kurdish National Resistance Movement អពុកខឺតនឹងត្រូវពួកអារ៉ាប់នឹងគេធ្វើបាបកាន់សាសនាសុនីមូស្លីមបាទហើយអពុកអាស៊ីរៀននឹងត្រូវពួកខឺតនឹងធ្វើបាបបន្តមកទៀតបាទពីបីតនោះបាទអញ្ចឹងស្តៀងខ្មែរក្រោមនៅមុខតញ្ញាដែរបាទតែក្រោយឆ្នាំ1975ពួកយួនហាណូយវាឈ្នះសង្គ្រាមកាន់កាប់ធ្វើបាបពួកអ្នកនៅប៉ៃខាងត្បូងវៀតណាមខាងត្បូងដែលធ្លាប់ធ្វើការក្រោមឥទ្ធិពលរបស់សហរដ្ឋអាមេរិកអញ្ចឹងពួកនឹងត្រូវគេគៀបសង្កត់ប៉ុន្តែខ្មែរក្រោមមុខតញ្ញានៅក្រោមជនជាតិយួនខាងត្បូងមកកលាក់ទៀតតែគេមិនដឹងពីក្រៅគេស្មានថាជនជាតិយួនពួកអាស៊ីរៀនអញ្ចឹងដែរចឹងពួកខឺតនឹងធ្វើបាបគ្នាសម្បើមទីមួយរិះសាគ្នាកាន់សាសនាគ្រឹបបាទហើយពួកខឺតនឹងវាកាន់សាសនាស៊ូនីមូស្លីមបាទចឹងទៅវាពីរតណាហើយទំដឹងរឿងហើយស្លាប់ច្រើនបាទពលរដ្ឋគេកាលជំនាន់លោកសាដាមហ៊ូសែននៅជាប្រធានសម្ដីនៃប្រទេសអ៊ីរ៉ាក់គ្នាគេមានប្រហែលជា2លានទៅ4លានសពថ្ងៃនៅសល់ប្រហែលជា400,000នាក់ទេបាទ400,000នាក់នៅក្នុងប្រទេសទឹកដីហ្នឹងក្រៅប៉ុណ្ណឹងស្លាប់ហើយនឹងរងគ្រោះរត់ភៀសខ្លួនទៅអ៊ីរ៉ង់អ៊ីរ៉ាក់ទៅសេរីទៅប្រទេសជប៉ុនទៅអីវេទនីហ្នឹងបាទហើយមេតស៊ូគេហ្នឹងខំតវ៉ាតាមផ្នែកកិច្ចការទូតអន្តរជាតិដូចយើងដែរហ្នឹងឲ្យគេដឹងហ្នឹងខាងអាស៊ីរៀនបាទហើយចៃដុនអីខ្ញុំបានស្គាល់អធិបតីដែលយើងអង់គ្លេសហៅថា Chairman របស់អង្គការ UNPO ហ្នឹងកាលឆ្នាំ2000ពេលពួកគណៈប្រតិភូរបស់យើងសហព័ន្ធខ្មែរកម្ពុជាក្រមដែលមានរូបខ្ញុំបាទលោកថាច់វៀនហើយនឹងលោកថាច់តន្ត្រា3នាក់បានទៅប្រទេសអេស្តូនីនៅជាប់នៅប្រទេសរុស្ស៊ីនិងយូក្រែនឆ្នាំ2000បាទ2001ទៅសុំចូលជាសមាជិកព្រួយអង្គការ UNPO ហ្នឹងគេទៅប្រជុំនៅប្រទេសហ្នឹងដោយសារប្រទេសហ្នឹងបានជាផ្ដើមជាសមាជិករបស់អង្គការ UNPO ដែរ UNPO ដែរអេស្តូនីហ្នឹងដល់គេបានអាចគ្រេទៅគេឲ្យ UNPO ទៅប្រជុំហ្នឹងដល់ទៅទៅខ្ញុំបានជួបឡើងធ្វើសន្ទរកថាជួបលោក Chairman ជាប្រធានរបស់ UNPO ហ្នឹងគឺលោកសមាជិកព្រឹទ្ធសភាJohnny Marot បាទគាត់ជាជនជាតិអាស៊ីរៀនហ្នឹងហើយបាទហើយខ្ញុំនិយាយទៅវាតាក់កលាគ្នាហ្នឹងយើងបានស្គាល់ចឹងទៅរឿងនេះមួយហ្នឹងអាស៊ីរៀនហើយមួយទៀតគឺចលនាទាមទារឯករាជ្យរបស់ជនជាតិកាតាឡូញៀនកាតាឡូណាហ្នឹងគឺជាជាខេត្តមួយរបស់ប្រទេសអេស្ប៉ាញហ្នឹងបាទស្ប៉េនបាទនៅជាប់ប៉ូទីហ្គាល់នៅអឺរ៉ុបហ្នឹងហើយជនជាតិគេហ្នឹងគេទាមទារបានសិទ្ធិមកកលាក់ដំបងគឺស្វ័យភាពបាទតែថា autonomy ណាបាទព្រោះនៅក្នុងការគ្រប់គ្រងរបស់ប្រទេសអេស្ប៉ាញប៉ុន្តែក្នុងតំបន់របស់ជនជាតិគេហ្នឹងគេគ្រប់គ្រងនឹងគេក៏ក្រោមទៀតថ្មីថ្មីហ្នឹងតែជាពីដើមឆ្នាំ2019បាទពួកក្រុមជនជាតិកាតាឡូញៀនគេបានសុំ petition សុំហត្ថលេខាចុះ
ហើយអង្គការសហជីពនឹងជួយគ្រប់គ្រងគេចង់បានទីទីអេកេរីពីប្រទេសអេស្ប៉ាញហើយប្រទេសអេស្ប៉ាញក៏បានចាប់គៀបសង្កត់ទាំងបើដាក់គុកដាក់អីគៀបដូចតាំងតៃហ្នឹងណាគេរងគ្រោះដែរដូច្នេះមានស្លាប់មានរស់ហ្នឹងទៅយើងគេនិយាយអំពីការតស៊ូប្រវត្តិការតស៊ូរបស់ជនជាតិគេទាំង3ហ្នឹងមួយនៅខាងអឺរ៉ុបគឺកាតាឡូណានៅប្រទេសអេស្ប៉ាញមួយទៀតនៅប្រទេសអាស៊ីរៀននៅមជ្ឈបូព៌ាចន្លោះទូគីអេរ៉ាក់និងអ៊ីរ៉ង់និងសេរីទី3នៅអាស៊ីក្បែរយើងដែរគឺនៅប្រទេសឥណ្ឌូនេស៊ីគឺពួកជនជាតិដើមនៅកោះវេសប៉ាពួនឹងឥណ្ឌូនេស៊ីហ្នឹងបាទប្រហែលដល់8សែនណាឥណ្ឌូនេស៊ី267លានណាគ្នាតស៊ូស្លាប់រាប់ពាន់ណាកូនចុះតេឡេក្រាមបាទបាទអតើបន្ទាប់អំពីសន្និសីទនេះតើតើសហព័ន្ធខ្មែរកម្ពុជាក្រោមបានទទួលបទពិសោធន៍អ្វីខ្លះបាទបទពិសោធន៍កន្លែងណាល្អយើងយកទុកកន្លែងណាមិនសូវល្អយើងអត់យកយើងយកតែខ្លឹមសាររបស់ចលនាតែប្រមាណហ្នឹងហើយនឹងវាគ្មិនតន្ត្រីទៀតនឹងគេមកដូចថាមេតាវីខាងច្បាប់អន្តរជាតិលំដាប់ផ្សេងៗហ្នឹងយើងយកមកយើងគណៈកម្មការនយោបាយយើងនឹងរៀបចំចងក្រងចំណុចល្អៗហ្នឹងឲ្យទៅជារូបមន្តទៅជាយុទ្ធសាស្ត្រទៅជាយុទ្ធវិធីថា strategy tactic បាទហើយនៅ formula ហ្នឹងរៀបចំថាតើយើងត្រូវធ្វើដំណើរយ៉ាងម៉េចដើម្បីឲ្យដំណើរការតស៊ូយើងមានដំណើរទៅមុខដោយសន្តិវិធីដោយអហិង្សាឲ្យមានការគ្រប់គ្រងពីអន្តរជាតិពេញលេញអញ្ចឹងបាទហើយតងធឹងយើងធ្វើយ៉ាងម៉េចខ្ញុំបាទដែលជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរចាំមីក្រូសូមមេត្តាអភ័យទោសដោយមិនអាចនឹងយកការស្រាវជ្រាវរបស់យើងមកលាតត្បាងដោយហែកពវៀនឲ្យក្អែកឃើញអញ្ចឹងណាយើងបាទទុករដ្ឋាភិបាលយួនវាឆ្ងល់ពីយើងតិចតែយើងគិតតើទៅធ្វើម៉េចបាទក្រៅបន្តពីបានស្ដាប់សេចក្តីថ្លែងការណ៍របស់ជនជាតិដើមនីមួយដែលកំពុងតែតស៊ូទាមទារសិទ្ធិសម្រាប់វាសនាខ្លួនដោយខ្លួនឯងដូចជា West Papo ដូចជា Iserian Age ដើមតើសហព័ន្ធខ្មែរកម្ពុជាក្រោមគិតថាជ្រើសរើសយករបៀបតស៊ូបែបណាដើម្បីឲ្យបានឆាប់រហ័សតាមពេលវេលាខ្ញុំសូមជ្រាបឱកាសនេះជម្រាបបងប្អូនខ្មែរក្រោមនិងខ្មែរស្នាជាទូទៅមុខនីតិរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមយើងមិនអាចទៅបង្ខំជនជាតិយើងឲ្យធ្វើតាមយើងទេពីអង់គ្លេសមានសុភាសិតគេមួយគេថា I can take the horse to the water but I cannot fork the horse to drink the water បាទគេថាសហព័ន្ធហ្នឹងគ្រាន់តែណែនាំផ្លូវស្រាវជ្រាវពីការពិសោធន៍ផ្សេងផ្សេងពីគុណវិបត្តិគុណសម្បត្តិនៃគេធ្វើហ្នឹងហើយមកបង្រៀនណែនាំបង្ហាញឲ្យបងប្អូនខ្មែរក្រោមនៅកម្ពុជាក្រោមហើយការសម្រេចចិត្តក្នុងការធ្វើអ្វីមួយនៅទឹកដីកំណើតកម្ពុជាក្រោមដែនដីសណ្ដទន្លេមេគង្គហ្នឹងជាបរិយៈរបស់បងប្អូនខ្មែរក្រោមយើងតាមរយៈអ្វីដែលយើងបានធ្វើសន្និសីទនៅទីក្រុងឡាអេទីហូឡង់ហៅថា The Right to Self Determination អបកម្មក្រង people in the Mekong Delta បានន័យថាសិទ្ធិនៃការសម្ដែងវាសនាខ្លួនដោយខ្លួនឯងសិទ្ធិសម្ដែងវាសនាខ្លួនដោយខ្លួនឯងមិនមែនសហព័ន្ធខ្មែរកម្ពុជាក្រមទេគឺខ្មែរក្រមនៅលើដឹកដីកំណើតដូច្នេះខ្មែរក្រមបាត់អីទៀតនឹង
បើគេយល់ថាគេខ្វះអីព្រះសង្ឃមានបញ្ហារឿងគេចាប់ដាក់គុកដោយសារកាន់សាសនាព្រះពុទ្ធសាសនាគណៈថេរវាទគាត់ណាបង្រៀនភាសាខ្មែរក្នុងវត្តដើម្បីរៀនធម៌អាគេចាប់ដាក់គុកលោកទាហ្នឹងអ្នកស្រែគេប្លន់យកដីគេហៅថា land grabbing dirty policy របស់ communist ក៏មិនវៀតណាមរដ្ឋាភិបាលវៀតណាមយកដីយើងវេទនាយើងតបថាហ្នឹងយួនបរហូទឹកប្រៃទៅក្នុងដីស្រែដើម្បីចំកពឹសខូចដីអស់លីងហ្នឹងទៀមទៀនហ្នឹងអាសតិមួយមួយហ្នឹងហើយដែលថាសតិនៃការសម្រេចវាសនាខ្លួននៅខ្លួនឯងខ្វះតំណតៀមត្រង់ហ្នឹងព្រោះយើងនៅលើដីនឹងស្រាច់ហើយដូច្នេះជាបរិយៈរបស់បងប្អូនខ្មែរក្រមនៅកម្ពុជាក្រមបាទបាទបាទតើខ្មែរកម្ពុជាក្រមដែលកំពុងទៅរស់នៅលើដែនដីកម្ពុជាក្រមបច្ចុប្បន្ននេះត្រូវធ្វើខ្លួនយ៉ាងណាដើម្បីឲ្យសមស្របទៅតាមការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រមដែលកំពុងតែតស៊ូលើឆាកអន្តរជាតិហ្នឹងបាទការតស៊ូយើងគឺដោយក្តីអហិង្សាសន្តិវិធីបាទតាមច្បាប់ការទូតអន្តរជាតិបាទប៉ុន្តែភារកិច្ចរបស់បងប្អូនខ្មែរក្រមត្រូវខំសិក្សារៀនសូត្រអំពីច្បាប់អន្តរជាតិហ្នឹងអ្វីខ្លះតែគេប្រគល់សិទ្ធិឲ្យជនជាតិទាំងអស់នៅក្នុងពិភពលោកព្រោះនៅក្នុងសហគមន៍សហប្រជាជាតិសមាជិករបស់អង្គការសហប្រជាជាតិមាន194ប្រទេសក្នុងនោះមានប្រទេសវៀតណាមមួយដែរហើយវៀតណាមបានចុះហត្ថលេខានៅលើមេត្រាឬច្បាប់សន្ធិសញ្ញាផ្សេងៗរបស់អង្គការសហប្រជាជាតិដូច្នេះយើងយកអាកិច្ចការណាដែលវៀតណាមរំលោភលើសិទ្ធិដូចសិទ្ធិស្ត្រីសិទ្ធិនិស្សិតកូនក្មេងត្រូវការរៀនសូត្ររឿងដីគេយកសិទ្ធិអីហ្នឹងច្បាប់នឹងច្បាប់អន្តរជាតិយើងយកហ្នឹងតែផ្សព្វផ្សាយឲ្យបងប្អូនខ្មែរក្រមយើងបានដឹងហើយទី2ត្រូវសិក្សាស្រាវជ្រាវអំពីមេត្រារដ្ឋធម្មនុញ្ញរបស់ប្រទេសយួនពិតមែនថារដ្ឋធម្មនុញ្ញយួនវាក៏ហក់គ្មានតម្លៃដូចกระดาษកាត់អាចនៅប្រគុនអញ្ចឹងវាគ្រាន់តែសេឲ្យត្រឡប់មើលទេវាមិនគ្រប់ប៉ុន្តែយើងយកហ្នឹងមកចងកវាពីព្រួយពេលយើងត្រូវរៀបការប្រាប់ប្រតិភិអាមេរិកប្រាប់ក្រសួងការបរទេសអាមេរិកគឺយើងនិយាយថានេះច្បាប់សុជួនរដ្ឋធម្មនុញ្ញចែងតាមមេត្រាទីប្រមាណអញ្ចឹងមិនត្រូវចាប់ប្រសងដាក់គុកគាត់នាយកសរខ្មែរហើយមេត្រាអង្គការសហជាតិនេះហើយច្បាប់នៃជំនួយរបស់សហរដ្ឋអាមេរិកឬសហគមន៍អឺរ៉ុបឬមួយក៏កាណាដាឬអូស្ត្រាលីច្បាប់ជំនួយគេប្រាប់ថាជំនួយឲ្យទៅមិនមែនសម្រាប់ឲ្យតែជនជាតិយួននៅហាណូយឬនៅព្រីនីកូតែយកទៅធ្វើគេហៅថា Rural Development Program បាទ United States Agency for International Development ឬ ADB ហ្នឹងគេយកទៅសម្រាប់ជួយទាំងអស់ដូច្នេះខ្មែរក្រមក៏ជាសញ្ជាតិយួនដែរដូច្នេះមិនមែនតែជួយតែយួននៅព្រីនីកូឬហាណូយគឺជួយទៅដល់កម្ពុជាក្រមសាលារៀនមន្ទីរពេទ្យផ្សេងស្អីដែលអ្វីជាជំនួយអន្តរជាតិហ្នឹងតាំងពីរឿង Agent Orange អាម្សៅពណ៌លឿងជាតិពុលនេះបាច់ពីយន្តហោះសម័យសង្គ្រាមវៀតណាមមកធ្វើឲ្យស្រុកជឿវាធ្លាក់ជ្រុះដើម្បីកងទ័ពអាមេរិកមើលកងទ័ពជើងកាស់មើលទៅកន្លែងយកកងពលនោះទៅណាអាជាតិថ្នាំពុលថា Agent Orange នោះវាប៉ះពាល់សុខភាពមិនប៉ះពាល់តែយកកងនៅក្នុងប្រៃណាវាប៉ះពាល់ដល់ខ្មែរក្រមនៅតំបន់ខ្មែរក្រមនេះហើយវាទៅយកលុយពីសហរដ្ឋអាមេរិកពីមន្ទីរប៉ងតាកូនមកយកមកចឹងទៅយកមកយើងត្រូវថាខ្មែរក្រមក៏រងគ្រោះដែរនឹងកើតមហារីកាត់អីមិនតែយួនណាត្រូវយកអាហ្នឹងមកទៀមទាព្រោះនឹងសិទ្ធិពេញលេងហើយអត់មានរឿងអ្វីទេថាខុសច្បាប់សោះឲ្យដឹងថាទៀមត្រង់ត្រូវហើយយួនបើវាហ៊ានប៉ះវាខុសយើងក៏មកធ្វើអ្វីដែលថាខុសច្បាប់អាហ្នឹងគេចាប់យើងដាក់គុកអីយើងបកាយមកតែធ្វើស្របច្បាប់ហើយសហព័ន្ធសំណាងមួយយើងមានទីតាំងយើងនៅអន្តរជាតិនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅអីយើងទៅតវ៉ាប្រសិទ្ធភាពព្រោះគេឲ្យសិទ្ធិយើងក្រសួងការបរទេសអាហ្នឹងហើយដែលយួនវាញញើតទាំងយើងវាមិនញញើតយើងតែកាន់គ្រឿងអាវុធទៅធ្វើបែបណាទេព្រោះតែតាមច្បាប់ហ្នឹងហ
ឲ្យត្រឹមត្រូវអត់អស់លុយទៅទៀតអស់លុយជីកប្រាក់អស់ទៅប្រជុំនិយាយទួយបាយទឹកប៉ុន្តែសុខស្ម័គ្រចិត្តទៅបានផលប្រយោជន៍ធំណាស់ដូច្នេះហើយបានជាមានការផ្លាស់ប្ដូរគូសំដែរនៅកម្ពុជាក្រោមយើងនិយាយនេះមិនមែនសរសើរយូនប៉ុន្តែវាធូរជាងចំនួនកាសេ50ទៅបាបអីដោយសារថាសហព័ន្ធយើងខំប្រឹងតវ៉ាពីខាងក្រៅនោះតន្ត្រាជាតិហ្នឹងទៅយូរទៅត្រាំបានក៏វាទៅចាប់ប្រសងដាក់គុកឯងប្រឡែងបើកំឡុងមានការទៀមទាពីខាងក្រៅពីសម្ពាធអន្តរជាតិទេចាប់គុកស្លាប់ក្នុងគុកបាទវាយឲ្យដាក់ថ្នាំពុលឲ្យងាប់ចេញក្រៅគុកអីចឹងណាឥឡូវវាមិនសូវហ៊ានណាស់ហើយយើងនៅខាងក្រៅដូច្នេះយើងនៅបន្តសកម្មភាពនោះឲ្យបានរីកចម្រើនទៅមុខទៀតហើយចង់ឆ្លៀតឱកាសមួយទៀតក្រោយពីប្រជុំនៅទីក្រុងឡាអេនៅទីហូឡង់ដែលមានសន្តិភាពហ្នឹងបាទយើងនឹងបើកយុទ្ធសាស្ត្រមួយទៀតចាប់តាមរីកទៅក្រៅគឺថានឹងប្រហែលជាសុំកអនុញ្ញាតទៅធ្វើទស្សនកិច្ចនៅប្រទេសមួយចំនួនដែលគេបានឯករាជ្យបាទដែលជាសមាជិករបស់អង្គការ UNPO ដែរនោះបាទនៅតាមទ្វីបមួយមួយមួយនោះបើអាចទៅជួបគេបានហើយយើងនឹងពឹងភ្ញៀវអន្តរជាតិដែលគេមករួមស្គាល់ហ្នឹងគេជួយទៅស្ពានណែនាំយើងទៅតាក់ទងនឹងរដ្ឋាភិបាលឬអ្នកការទូតគេឬមួយក៏ជួបនឹងត្រង់ណាឲ្យគេបញ្យលប្រទេសផ្សេងទៀតដែលគេមិនបានមកនេះបាទយើងនឹងរៀនសូត្រគេច្រើនទៀតយកដកការពិសោធន៍ហ្នឹងបាទបាទបាទនៅក្នុងសន្និសិទដែលរៀបចំដោយសហព័ន្ធនឹងអង្គការ UNPO ព្រមទាំងវិជាស្ថានស្ទីមដូររដ្ឋហាវ៉ៃយើងឃើញមានអ្នកកសែតជាច្រើនដែលចូលរួមយកព័ត៌មានជាដើមហើយព្រមទាំងបងប្អូនខ្មែរកម្ពុជាក្រោមដែលជាសាខានៅទីនោះបានយកអស់កម្លាំងកាយចិត្តដើម្បីរៀបចំសន្និសិទរបស់សហព័ន្ធឲ្យបានប្រព្រឹត្តទៅយ៉ាងរលូនតើលោកមានពាក្យពេចន៍អ្វីចង់តាមបញ្ញាទៅអ្នកទាំងអស់នោះទេបាទបាទមាន2 3ចំណុចដែរបាទទី1ឆ្លលកានេះសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះវិជុអាស៊ីសេរីដែលមានលោកជនច័ន្ទបុតដែលជាអ្នកមួយដែលអ្នកផ្សាយមួយដែលមានវាគ្មិនយ៉ាងពិរោះបាទរបស់អាស៊ីសេរីផ្នែកភាសាខ្មែរហ្នឹងក៏បានអញ្ជើញទៅផ្ទាល់ជាកិត្តិយសយ៉ាងធំចំពោះសហព័ន្ធខ្មែរកម្ពុជាក្រោមនិងចំពោះបងប្អូនខ្មែរក្រោមទូទាំងពិភពលោកហើយមុននឹងគាត់ធ្វើដំណើរទៅទីក្រុងឡាអេហ្នឹងគាត់បានធ្វើកម្មវិធីពិសេសមួយស្ដីពីប្រវត្តិសាស្ត្រភូមិសាស្ត្រទឹកដីរបស់កម្ពុជាក្រោមល្អមែនទែនខ្ញុំបានសរសេរសារអ៊ីមែលមួយទៅជូននាយករបស់វិទ្យុស៊ីសេរីដែលមានលោកសំពូលីលោកយុនសមៀនលោកទាំងអស់ទាំងសមាជិករបស់អាស៊ីសេរីដែលធ្វើកម្មវិធីនោះល្អមែនទែនហើយអាចទៅជាកម្មវិធីមួយសម្រាប់សិក្សានៅក្នុងវិទ្យាល័យឬមហាវិទ្យាល័យនៅប្រទេសកម្ពុជាមកគេអនុញ្ញាតឲ្យពួកនេះមិនមែនរឿងនយោបាយប៉ះណាទេគឺសម្រាប់ឲ្យខ្មែរទូទៅបានភ្ញាក់រលឹកដឹងថាប្រវត្តិសាស្ត្ររបស់ខ្លួន70ឆ្នាំហើយនៅក្នុងកណ្ដាប់ដៃយូរនេះយកដឹងសោះគាត់ធឿនល្អណាស់មានទាំងរូបភាពទាំងសម្លេងមានទាំងភ្លេងហើយជាឱកាសនេះក៏អរគុណអ្នកស្រីគៀងសខនណាចម្រៀងរបស់គាត់នឹងស្ដីពីរឿងខ្មែរក្រោមនោះគឺថាមានអត្តន័យស្នាជាតិយ៉ាងទុំហើយវាជួយស្រីបានពេលនឹងធ្វើឃ្លីបវីដេអូប្រចាំងមកហ្នឹងមុនពួកយើងទៅឡាអេនោះមានបញ្ចូលចម្រៀងទៅតាមសាច់រឿងហ្នឹងហើយចម្រៀងហ្នឹងមានចំណងជើងមួយទៀតចំណងជើងហ្នឹងគឺថាល្អមែនទែនគឺថាគ្រប់រឿងហ្មងបាទគ្រប់រឿងល្អហ្នឹងទីមួយខាងវាជួយអាស៊ីសេរីហើយសុខចិត្តទៅដល់ហ្នឹងទីពីរខាងវាជួយផ្សាយសម្លេងសហរដ្ឋអាមេរិកដែលនាយករបស់គេលោក Chris Decker ជាជនជាតិអាមេរិកកាំងដែលរាប់អានយើងចិត្តដិត
បានចាត់តាំងថ្មីបើតាថាវិការគេមិនគ្រប់គ្រាន់សម្រាប់បញ្ជូនមនុស្សមកទីក្រុងឡេប៉ុន្តែបានរៀបចំកម្មវិធីពិសេសសម្រាប់ថ្ងៃសៅរ៍ថ្ងៃអាទិត្យនេះឲ្យបុគ្គលិកទៅការទាំងលោកម៉ាញ់កំសែងទាំងលោកសុកខេមរ៉ាឬអ្នកដទៃដែលខ្ញុំមិនបានចាំឈ្មោះនៅក្នុងនឹងច្រើនណាធ្វើកម្មវិធីពិសេសថ្ងៃសៅរ៍ថ្ងៃអាទិត្យតែត្រូវថ្ងៃគេសម្រាប់ហ្នឹងមកនៅធ្វើការនៅ Voice of America Khmer Service Program live ហ្មងហើយទូរស័ព្ទមកសម្ភាសហើយខ្ញុំបានជួយយកទូរស័ព្ទទៅសម្ភាសជាមួយភិវគមិនកិត្តិយសបរទេសទាំងខ្មែរទាំងលោកសឹងសមាទាំងអីគឺថាយើងធ្វើនៅក្នុងអីគឺថាគ្រប់រឿងហ្មងទៅថានំបញ្ចុកគ្រប់គ្រឿងមានម្ទេសមានសឡោមានបន្លែមានអីល្អហ្មងអាហ្នឹងទី1សម្រាប់អរគុណអ្នកខាងសារព័ត៌មានទាំងជាតិទាំងអន្តរជាតិទី2សូមអរគុណចំពោះភ្ញៀវកិត្តិយសទាំងអស់ទាំងខ្មែរនិងបរទេសដែលបានមកធ្វើជាវាគ្មិនហ្នឹងមកហើយបាននិយាយលោខ្ញុំនិយាយមិញភ្ញៀវតាមមកកណាត់ព្រឹកទេមានមកកណាត់ថ្ងៃត្រង់សម្រាប់យើងរំលឹកពិធីបាត់បង់ទឹកដីមាននិយាយមកកណាត់តលងាយទៀតហើយក្រៅពីហ្នឹងបងប្អូនខ្មែរនិងខ្មែរក្រៅទូទាំងពិភពលោកដែលអញ្ជើញមកហ្នឹងតែបាត់តែមិនបានចូលខ្លះដោយសារវាលើសចំនួនគេកំណត់អញ្ចឹងទៅបាត់តែអ្នកនឹងមកហ្នឹងបានចំណាយថ្លៃយន្តហោះគេនៅសន្តាគារបាយទឹកនៅតាមពុយរិទ្ធឋានអីទាំងខ្លះក៏តាមផ្ទះទៅចំណាយអស់លុយច្រើនដែរមកប៉ុន្តែដើម្បីរៀងជាតិមកសូមអរគុណច្រើនណាហើយក្រៅពីហ្នឹងគឺថាបងប្អូនគណៈកម្មការសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទូទាំងអឺរ៉ុបជាពិសេសអ្នកនៅហូឡង់នឹងផ្ទាល់គ្នាមាន4 5គ្រួសារខ្មែរក្រោមទៅអឺរ៉ុបជាខ្លួនជ្រោកកោនសិទ្ធិនយោបាយនៅហូឡង់ថ្មីដែរតែពេលខ្លីហើយបានទទួលរៀបចំពិធីមួយដែលមានគូបកិច្ចស្នាមរឿងធំណាធ្វើបានជោគជ័យគេថាអរគុណទាំងអស់ហើយឲ្យផ្ទះសំណាក់វាផ្ទះនៅក្នុងគ្នាល្មមវាចង្អៀតដែរប៉ុន្តែជាផ្ទះប៉ុន្តែចិត្តពលីបាទបាយទឹកអីជួបជុំគ្នាខ្លះបាយគ្នា40ឆ្នាំហើយទៅមកជួបពេលហ្នឹងតាំងពីរត់ពីស្រុកមកខ្លះនៅភូមិដងរៃទៅមកជួបហ្នឹងបាទដូចលោកត្រាន់ច័ន្ទសរ៉ាត់ទៅជួបលោកសឹងសរុំនៅ Denver Colorado ហ្នឹងវានេះទៅជួបបែកនេះបើមិនទៅមិនជួបដូចនេះសហព័ន្ធនេះបាទទោះបីមិនបានផលអីក៏ផលមួយបានទាញខ្មែរក្រោមឲ្យជួបរួមរងគ្នាស្រុកភូមិបែកនេះហើយក្រៅពីហ្នឹងគឺថាគណៈកម្មការសហព័ន្ធខ្មែរខាងក្រោមមិនត្រឹមតែហូឡង់ខ្ញុំនិយាយនេះអត់មានរំលងទេបងត្រាន់សរុំនៅអ៊ីតាលីបាទលោកបងខុនណាកានៅខាងអឺរ៉ុបលោកសធុនទៅបលិះបរាំងទៅអីក៏សុំជប់ណាស់សុំ vacation សុំច្បាប់ជប់សិនតែមួយអាទិត្យពីរអាទិត្យជប់ធ្វើការខាត់លុយកាក់ច្រើនហើយមកជួយដឹកភ្ញៀវដឹកអីហើយគ្នានោះអត់មានឡានជាទេភ្លើងដឹកទៅដឹកភ្ញៀវពីវាលចន្ទហោះខ្ញុំមកផ្ទះដឹកទៅវិញណាទាំងលីសឿងលីវ៉ាងនេះអីខ្ញុំទាំងអស់គ្នាខ្ញុំមិនបានចាំឈ្មោះទាំងអស់ហើយក្រុមរបាំបាទបាទរបាំខ្មែរក្រោមក៏មានខ្មែរយើងកូនចៅខ្មែរអ្នកស្នាជាតិពីស្រុកខ្មែរមកហ្នឹងបាទខ្ញុំមិនចាប់ខ្លួនទាំងអស់ហើយនៅឪពុកម្ដាយជីដូនអីដែលបានអនុញ្ញាតឲ្យចៅទៅរួមជាកិត្តិយសខ្ញុំឃើញពួកបរទេសអ្នកថតកុនឯកសារអន្តរជាតិអ្នកនាងកញ្ញាមួយមកពីប្រទេសដាណម៉ាកអ្នកថតឯកសារកុនឯកសារអន្តរជាតិតាមថតឲ្យស្អិតតាត់ពីព្រោះវាល្អបាទឃើញក្មេងទៅជួយរួមបាទជួយជាតិសម្បើមណាបាទការជួយរំដោះជាតិមិនមែនដោយសារយកកំភ្លឹងទៅច្បាំងលើសមរភូមិតែមួយទេអាតាមសិល្បៈសម្ដែងរបាំនេះបានពីវប្បធម៌របស់យើងឲ្យអន្តរជាតិគេចាប់អារម្មណ៍ដូច្នេះទាំងអស់គ្នាសត្វមានចំណាយក្នុងការជួយជាតិទាំងអស់ហើយបើខ្ញុំខ្វះការតំណាងតែលោកថៃមានតែជាអធិបតីឲ្យទទួលគាត់នៅប៉ារីសស្រេច
អ្នកនៅស្រុកប្រាំងទាំងបងទាំងអស់ទាំងអស់គ្នាដូចថាដូចថាគ្នាមិនចង់ឲ្យស្គាល់ឈ្មោះដូច្នេះខ្ញុំមិនបានបញ្ចេញឈ្មោះទាំងអស់ប៉ុន្តែទាំងអស់គ្នានឹងគឺថាមានចំណែកក្នុងការមានគុណបំណាច់ចំពោះជាតិហើយខ្ញុំតាំងជាសហព័ន្ធនឹងបាទអរគុណមិនបានគ្រប់ទាំងអស់ទេបាទហើយទាំងលុយកាក់ទាំងអីទាំងអស់ជួយចំណាយសម្រាប់យើងជាតិយើងមកទៅពេលហ្នឹងអស់លុយច្រើនតិចយើងចំណាយទៅប៉ុន្តែបានផលមកជាតិវិញច្រើនណាស់ហើយគូប70ឆ្នាំបើយើងធ្វើ72 73 68វាមិនល្អទេអា10 20 30 40អាមេរិកកាំងអន្តរជាតិគឺអញ្ចឹងទី1ហើយទី2បើយើងទៅជួល restaurant ភោជនីយដ្ឋានណាមួយអូតែលណាមួយអា hall ណាមួយទៅធ្វើវាមិនល្អដូចធ្វើនៅអាវាមានសន្តិភាពនោះបាទបាទបាទនៅក្បែរតឡាការអន្តរជាតិកលែងមើលឃើញអានឹងជានិមិត្តរូបមួយល្អមែនតើហើយអន្តរជាតិគេមកគេចាប់អារម្មណ៍ខ្លាំងមែនតើគេសរសើរយើងណាយើងថាយើងមកទៅបែបម្ដលគេតាមពិតគេមកគេសរសើរយើងគេរៀនសូត្រពីយើងច្រើនដូច្នេះហើយនេះជាផ្លូវមួយបើកពង្រីកយើងឃើញចិត្តតែមួយឆ្ងាយទៅឆ្ងាយទៅដូច្នេះការសង្ឃឹមទៅលើរឿងទឹកដីកម្ពុជាក្រោមយើងខ្ញុំមានសង្ឃឹមមិនអស់សង្ឃឹមបាទបាទដរាបណាទាំងហើមយើងនៅដកនៅមានសង្ឃឹមយូរឆាប់ប៉ុណ្ណឹងក្នុងការតស៊ូរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមលើកនេះគឺយើងឃើញថាមានការចាប់អារម្មណ៍ជាអន្តរជាតិសូម្បីតែក្រុមយុវជនខ្មែរគ្រប់ទិសទីក្រុមយុវជននៅកូរ៉េខាងត្បូងយុវជនខ្មែរនៅកូរ៉េខាងត្បូងជាដើមក៏បានប្រពៃធ្វើពិធីគូបនេះដែរជាចុងបញ្ចប់នេះតើលោកចង់មានអ្វីដើម្បីផ្ដាំផ្ញើទៅដល់បងប្អូនខ្មែរកម្ពុជាក្រមដែលកំពុងទៅរស់នៅលើដែនដីកម្ពុជាក្រមដែរទេបាទសូមអញ្ជើញបាទទីមួយឆ្លៀតឱកាសនេះខ្ញុំរំលងបន្តិចយើងធ្វើថ្ងៃសៅរ៍យើងមានជប់លៀងថ្ងៃសៅរ៍ខាងគណៈកម្មការរៀបចំហ្នឹងណាបាទបានធ្វើម្ហូបធ្វើអីទៅញ៉ាំនៅកន្លែងរោងហ្នឹងបន្ទាប់មកថ្ងៃអាទិត្យចាញ់ដល់នេះយើងមានពិធីរៀបមង្គលការអាពាហ៍ពិពាហ៍របស់កូនចៅអ្នកនៅខាងសហព័ន្ធខ្មែរកម្ពុជាក្រមលោកត្រាំងមិនរិនមានកូនប្រុសឈ្មោះត្រាំងរីគីបាទបាទបាទជាសមាជិកយុវជនសហព័ន្ធកម្មជាក្រមហើយខាងស្រីហ្នឹងនាងកញ្ញាខ្ញុំបញ្ចាំឈ្មោះទេអាចជាកូនអ្នកខ្មែរក្រមនៅខេត្តក្លៀងដែរនៅប្រទេសហូឡង់ហ្នឹងបាទបាទហើយគេទៅប្រជុំនៅអង្គការសហជាតិនៅជីណៅនេះជួបគ្នាក៏ស្រឡាញ់គ្នាទៅគោលរៀបការដល់អញ្ចឹងប្រជុំនៅទីក្រុងឡាអេហើយស្អែកឡើងស៊ីកាពេញឡើងណែនទៀតហើយឡើងរួមហើយអ្នកថតកូនឯកសារជនជាតិដាណាម៉ាកហ្នឹងគូទីថតទាំងអស់ទៅថាវាគ្រប់គ្រឿងបាទតាំងពីប្រជុំនយោបាយរហូតដល់ពិធីប្រពៃណីរៀបការតាំងពីពេលរហូតដល់យប់ឡើងពេញហ្នឹងបាទអាហ្នឹងជារឿងមួយយ៉ាងល្អហើយទី2ធ្វើឲ្យទឹកចិត្តរបស់បងប្អូនខ្មែរយើងទាំងខ្មែរក្រោមកាន់តែបុកគ្រប់ជ្រុលខ្លាំងឡើងដោយសារស្ថានភាពនៅប្រទេសកម្ពុជាហ្នឹងវាមានធ្វើគ្នាមានកែខ្លះវាតាំងតែចិត្តដល់គេរឿងខ្មែរក្រមមានដំណើរទៅមុខហ្នឹងរត់តែជួយជំរុញដូច្នេះខ្ញុំសង្ឃឹមថាការគាំទ្រពីបងប្អូនខ្មែរនិងខ្មែរក្រមទូទាំងពិភពលោកនឹងមានការច្រើនកើនច្រើនជាងមុនយើងចង់ជម្រាបថានៅស្រុកខ្មែរមនុស្សប្រហែលជិត10លាននាក់បើបងប្អូនខ្មែរអាចជួយយើងតាមម្នាក់មួយដុល្លារក្នុងមួយឆ្នាំខ្ញុំជឿថាមួយម្នាក់មួយដុល្លារក្នុងមួយឆ្នាំយ៉ាងតិចប៉ុន្តែអាចជួយច្រើនដល់10ដុល្លារ100ដុល្លារតាមសទ្ធាចិត្តដុល្លារបាទយើងមានលុយផៃជិះមានអ្វីៗទាំងអស់យើងមានមជ្ឈបាយទៅច្រើនសប្តាហ៍ថ្ងៃប្រឹងបាត់ដៃទៅខ្លួនឯងបានប៉ុណ្្នឹងបាទ
បានធ្វើបានប៉ុណ្្នឹងតម្រាំថាមានលុយកាក់ដេញបងប្អូនយើងគ្រប់គ្រងទៀតដូច្នេះសូមមេត្តាជួយគ្រប់គ្រងទាំងផ្លូវថវិកាហើយបើមានកូនចៅបានរៀនសូត្រនេះសូមឲ្យវាមកស្ម័គ្រចិត្តជួយមួយអាទិត្យមួយម៉ោងពីរម៉ោងឯតាមអ៊ីនធឺណិតក៏បានដែរតាម Facebook វាជួយសហព័ន្ធទៅមកជួយហើយបានរៀនសូត្រហើយអ្នកណាដែលមានកូនចង់ឲ្យថ្ងៃក្រោយមានការពិសោធន៍ការផ្នែកកិច្ចការទូតអន្តរជាតិសូមមកចូលរួមជាមួយនឹងយុវជនយុវនារីសហព័ន្ធខ្មែរកម្មក្រមព្រោះពួកយើងខ្ញុំនេះមិនលេបពាក្យសម្ដីទេមិនលេបមិនក្បត់ពាក្យសន្យាទេគឺតំពាំងស្នងឫស្សីតំពាំងស្នងឫស្សីបានន័យថាពួកយើងនឹងរៀបចំយុវជនយុវនារីជំនាន់ក្រោយសម្រាប់ឡើងទៅកាន់កិច្ចការដឹកនាំសហព័ន្ធខ្មែរកម្មក្រមជំនួសពួកយើងខ្ញុំទៅមុខប៉ុន្តែយើងមិនអាចចាប់យកដាក់ទាំងកំហុកដោយគ្មានការពិសោធន៍ទេត្រូវយកមកបង្រៀនណែនាំវិជ្ជាអាចចូលរួមជាមួយពួកយើងខ្ញុំពេលពួកយើងខ្ញុំនឹងគណៈប្រតិភូសហព័ន្ធខ្មែរកម្មក្រមមានបេសកកម្មទៅប្រជុំនៅក្រសួងការបរទេសសហរដ្ឋអាមេរិកទៅព្រឹទ្ធសភាសហរដ្ឋអាមេរិកទៅអង្គការផ្សេងទៅសភាអឺរ៉ុបទៅប្រទេសប្រធានបាលប្រទេសអូស្ត្រាលីពួកយើងធ្វើដំណើរទៅជុំវិញពិភពលោកហ្នឹងបើនេះបានយើងនឹងជើញឲ្យទៅជាមួយដើម្បីទៅរៀនសូត្រហើយយើងបញ្យលតដល់ថ្ងៃក្រោយមានការចេះដឹងគ្រប់គ្រាន់ល្មមហើយយើងយកមកបញ្ចូលតាមកន្លែងយើងនឹងឲ្យតំពាំងសងរុស្សីហើយនឹងខំស្រាវជ្រាវតទៀតហើយមិនត្រឹមតែកូនខ្មែរក្រមទេកូនខ្មែរយើងអ្នកស្នាជាតិនៅប្រទេសកម្ពុជានៅសហរដ្ឋអាមេរិកហ្នឹងឲ្យតែមានកម្រិតចង់ជួយមកតាមប្រជុំមកទាំងអស់ជាកោនធួកង់ជាត្រង់ទៅកម្មអញ្ចឹងយើងត្រូវការតអ្នកចេះយ៉ាងម៉េចអ្នកគ្នាមិនចេះគេយ៉ាងម៉េចត្រូវការទាំងអស់គ្មានណាមួយចេះជាងណាមួយអ្នកមានទេពកោសលគ្រប់គ្នាកិច្ចការត្រូវចំមុខជំនាញរបស់អ្នកវិញគ្នាអត់ចេះអសោះតែគ្នាចេះរឿងមួយផ្សេងគ្នាជួយបានដូច្នេះត្រូវការទាំងអស់ឲ្យជួយមកឲ្យធនធានមនុស្សថវិកាទឹកចិត្តបើមិនបានជួយសោះក៏កុំប្រឆាំងកុំយកពាក្យសម្ដីកម្លាំងកាយទៅគាំទ្រយូនផ្លាញខ្មែរក្រុមនេះឯងបើមានមនុស្សមួយចំនួនដែរខ្មែរក្រមខ្លះនៅស្រុកខ្មែរបើស្រែកកលេរលោប្រឆាំងសហព័ន្ធអាហ្នឹងគាំទ្រយូនដោយម្លឹងខ្លួនយើងឌីលស្អីណាសិតតែបជួយគង់ណាក្បត់អង្គាសឹងអង្គុយនោះយូរទៅយើងដើរតួជំនួសបជួយគង់សប្ងៃអាមួយចំនួនដេញផ្ដើមដល់អីនេះបាទហើយគេមកពុបលោគេគាំទ្រយើងខ្មែរក្រមពីរនាក់ភ្លឺភ្លឺទៅជារិះគន់នេះបើមិនដឹងខ្យល់ទេសង្ងំបិទមាត់ទៅកុំជួយយួនដោយមិនដឹងខ្លួនបាទបាទបាទខ្ញុំសូមអរគុណជ្រាលជ្រៅចំពោះលោកប្រាក់សេវិតបាទប្រិមិត្តជាទីមេត្រីខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រិមិត្តដែលបានតាមដានទេសនានៅកិច្ចសម្ភាសន៍រវាងខ្ញុំបាទជាមួយនឹងលោកប្រាក់សេវិតដែលជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមអំពីលទ្ធផលនៃសន្និសីទរបស់សហព័ន្ធដែលទើបតែបានបញ្ចប់កន្លងទៅខ្ញុំបាទសូមថ្លែងអំណរគុណនិងសូមជម្រាបលាកម្មវិធីកម្ពុជាក្រោមសប្តាហ៍នេះចាប់តែត្រឹមនេះសូមអរគុណលោកអ្នកដែលបានទស្សនាតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលាThank you.